មានសកម្មភាពរៀបមែននៅអឺវត្តបទាយនៅថ្ងៃទី10ខែតុលាឆ្នាំ2025យូរយូរបានមករោងមេមេអឺមានអីជួយហាវផងចង់ដាច់បាយហើយឥឡូវ ឥឡូវប្រព័ន្ធអឺរ៉ូស៊ីរើខាងវិស័យរ៉ូស៊ីមែននេះចៀតណាស់ឥឡូវពួកមែនមែនដេញថ្លៃពេកងាប់ហើយដល់ពេលអញ្ចឹងពិបាករស់ណាស់ដេញថ្លដេញដេញដល់ហើយមានដេញមានងាប់ពីណាទេមែនក៏មិនងាប់ដែរងាប់តាមម្ចាស់ផ្ទះនោះម្ចាស់ដើមប៉ុនមែនមិនងាប់ទេហើយមករោងបាន10 20ម៉ឺនអីនោះវានៅតែបានលុយហ្នឹងគ្រាន់ថាម្ចាស់សពដឹងអាងាប់ហើយមិនរស់ទេបើដេញដេញឡើងថ្លៃអញ្ចឹងយកលុយតែពីម្ចាស់ផ្ទះចាស់ដើមប៉ុនហ្នឹងហើយយើងឯនេះមានស្អីតែគាត់ថាមុននឹងចាស់ដើមប៉ុនអស់លុយហើយហៅមែនល្អល្អតិចទៅឲ្យម្ចាស់ដើមប៉ុនហ្នឹងឲ្យពេញចិត្តពេញភ្នែកគាត់ខ្លះកុំឲ្យថាយកលុយទៅហើយយកមែនកចាស់ឲ្យគាត់ហ្នឹងណាដល់ពេលអញ្ចឹងគាត់អន់ចិត្តដែរដល់ពេលគាត់ងាកមកហៅខ្លួនឯងតាំងអន់ចិត្តតាំងអាចារ្យគាត់ខឹងអញ្ចឹងណាអញ្ចឹងខ្ញុំផ្ដាំទៅតាតាមួយចំនួនគាត់គិតតែលុយពេកគិតមែនផងគិតគុណភាពផងកុំឲ្យម្ចាស់គេហៅខ្លួនឯងហើយតាំងក្តៅកាហាយហើយមករករឿងអាអ្នកមែននេះទៀតអញ្ចឹងធ្វើស្រួលបួលខ្លះផងកុំឲ្យធ្វើបាបពួកមែនពេកហ្នឹងហើយចង់និយាយថាប៉ុណ្ណឹង។